យើងត្រូវតែលុតដំខ្លួនយើងនេះគឺជាជំរើសនៃការរស់មិនមែនយើងអន់ហើយជ្រើសរើសងាប់ទេគឺជ្រើសរើសរស់ក្នុងក្តីសង្ឃឹមហើយតស៊ូអត់មុតរៀនសូត្រនេះជាផ្លូវហើយគូនិយាយអត់ស្ទាក់ស្ទើរទេពីសោត20ឆ្នាំហើយពីសោត20ឆ្នាំហើយហើយចាប់ផ្ដើមតាំងពីអត់អីស៊ីឥឡូវស៊ីមិនអស់តោះណាចាប់ផ្ដើមពីដំបូងឡើយស្អីក៏ស៊ីដែរស៊ីមិនរើសឥឡូវរើសស៊ីរបស់ខ្លះមិនស៊ីទៀត20ឆ្នាំហើយពីសោតមិនលេខសោតទេហើយកុំមកនិយាយប្រាប់គ្រូថាខ្ញុំក្រអត់ខ្សែអត់បាក់ពួកទោះបីជាខ្ញុំរៀនចេះបណាក៏មិនបានមានបានក៏មិនបានធ្វើធំដែរគ្រូរៀនឲ្យចេះសិនណាបើចេះហើយអត់បានអាហ្នឹងគ្រូកាត់មកអត់ចោលតោះណាកុំយកអាភ្នត់គំនិតអាលួយអាលេះអត់បានការមកធ្វើជារបងដែលបិទបាំងការប្រឹងប្រែងរបស់ខ្លួនឯងប្រឹងសិនណាបើមិនបានគ្រូងាប់ឲ្យមើលហេតុអីបានគ្រូហ៊ានព្រោះយើងប្រឹងតម្រាំនឹងចេះហ่ะគ្រូងាប់បាត់ហើយព្រោះមនុស្សរបៀបអញ្ចឹងណារៀនពីជាទៀតមិនទាន់ចេះផងឲ្យតែរស់នៅហើយមានភ្នត់គំនិតមានស្មារតីបែបហ្នឹងរៀនតងាប់ទៀតក៏រៀនចេះដែរ